បាទសួស្តីប្រិយមិត្តទាំងអស់គ្នាមកកាន់ YouTube Channel របស់ខ្ញុំថ្ងៃនេះខ្ញុំសូមធ្វើការចែកម្លែកលោកអ្នកតទៅនឹងការប្រើប្រាស់slow motion តើអ្វីទៅជា slow motion នៅក្នុងវីដេអូគឺមានន័យថាយើងធ្វើឲ្យរូបភាពនោះវាមានភាពយឺតយ៉ាវឬក៏រយាបានថាពី frame មួយទៅ frame មួយមានលក្ខណៈ slowly បានថាយើងទម្លាក់របស់មួយទៅពីលើចុះក្រោមខ្ទាតទឹកអញ្ចឹងវាធម្មតាយើងមើលនៅក្នុងរូបភាពយើងជាក់ស្ដែងគឺយើងទម្លាក់មកវាលឿនទៅតាមកម្លាំងទំនាញនៃផែនដីយើងនេះប៉ុន្តែក្នុងវីដេអូ slow motion នោះគឺការកំណត់ frame របស់វាដើម្បីឲ្យវាកម្រិតនៃការធ្លាក់នោះគឺវាធ្លាក់មក smooth មានន័យថាធ្លាក់មកតាមចលនានៃ frame របស់វីដេអូជាថ្មីម្ដងទៀតខ្ញុំសូមបញ្ជាក់ថាវីដេអូ slow motion គឺជាវីដេអូមួយក្នុងការផលិតវីដេអូ B-roll ដែលជាប្រភេទ content មួយនៅក្នុងការធ្វើឲ្យរូបភាពនោះវាមានទំនាក់ទំនងគ្នាពីផ្នែកមួយទៅផ្នែកមួយឲ្យវាមានលក្ខណៈទឹកបដំសងគ្នាហើយយើងមើលទៅវាមានលក្ខណៈចាប់អារម្មណ៍និងតាក់ទាញអញ្ចឹងដើម្បីឲ្យយល់ថាតើ slow motion គឺជាអ្វី slow motion គឺជាការថតនៃកម្រិត frame ដែលវាមានកម្រិតខ្ពស់បានន័យថាយើងថតពី60 frame 120 frame 180 frame ឬក៏240 frame បន្ទាប់មកគឺយើងយក footage ដែលយើងថតពីក្នុងកាមេរ៉ានោះមក integrate នៅក្នុងកម្មវិធី edit ដូចជាយើងប្រើកម្មវិធី Adobe Premiere ហើយយើងបង្កើតជា screen ដែលជើងចាប់ការងារនោះបង្កើត screen នោះជា24 frame 30 frame ដែលជាកម្រិត frame rate នៅក្នុងការ upload ក្នុង YouTube social media ឬក៏ក្នុង Facebook ហ្នឹងឬក៏យើងអាចចាក់នៅក្នុងក្បាល disk video ទៅតាមទូរទស្សន៍យើងនៅតាមផ្ទះនីមួយៗដូច្នេះដើម្បីឲ្យដឹងថាតើ slow motion ក្នុងវីដេអូ frame rate ដែលយើងធ្វើការកែសម្រួលហ្នឹងវានឹងហើយនឹងកាមេរ៉ាដែលយើងថតហ្នឹងគឺវាមានលក្ខណៈយ៉ាងម៉េចដែរអញ្ចឹងសូមតាមអ្នកគ្នាក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីខ្ញុំនឹងលើកយកឧទាហរណ៍ដែលខ្ញុំថតនៅតំបន់អង្គរនៅខេត្តសៀមរាបនោះយកមកចែកជូនលោកអ្នកអំពីរបៀបធ្វើមិនឲ្យវីដេអូនោះមានលក្ខណៈ smooth ដល់យើងទាញយកពីវីដេអូ slow motion នោះតម្រាំងslow motion tutorial អូខេជាងយើងបាន screen នឹងមកដែលមាន24 frame តោះមកយើងធ្វើការ import វីដេអូឥឡូវខ្ញុំដល់វីដេអូនឹងកត់អញ្ចឹងយើងមើលចំណុចវីដេអូនោះ120 frame ដែលអត់យើងមើល property ហើយចុច tab នេះ18មានន័យថា full HD ហើយ119ហ្នឹងគឺមានខាង120 frame ហើយដោយសារយើងគិតថាវា120 frame អញ្ចឹងយើងចាប់តាម import វាចូលទាំងអស់សិតតែ120 frame មកអញ្ចឹងវាចោល select ហើយយើងធ្វើការ interpret វា click ទៅបានហើយ click មក unify ចុចយកពាក្យ interpret បន្តមកទៀតគឺយើងកន្លែងនេះគឺ frame របស់វាដើមទីហ្នឹងគឺដូចខ្ញុំប្រាប់អញ្ចឹងគឺ20 frame ប៉ុន្តែយើងអាចស៊ូមវាបានយើងយកវាទៅជា23ចុច
slow បានសេចចិត្តចឹងសម្លេងវាមកចូលនៅប្រើបានយ៉ាងសូមជួយការ handling នេះចា៎យើងជំនួសវិញដោយ play នេះចឹងទៅ music អីចឹងទៅបាទជាថ្មីម្ដងទៀតលោកអ្នកដែលមិនទាន់ subscribe channel របស់ខ្ញុំសូមលោកអ្នកជួយ like and subscribe channel របស់ខ្ញុំហើយបើសិនជាមាន comment អ្វីតាក់ទងនៅក្នុងវីដេអូនេះសូមលោកអ្នកសរសេរនៅក្នុង comment នៅក្នុង section ខាងក្រោមនេះបាទសូមជម្រាបលា